ឯងខ្ញុំបានរៀបដកនៅពេលវេលាប្រតិភពុទ្ធពុទ្ធភាពផ្សេងនៅថ្ងៃឯងឯងនេះណាទៀតខ្ញុំបានរៀបចង់នៅហាចំណៃសារពើបីខ្សែសង្ឃាមានតែដំណំតដោយឆ្នាំប្រាក់ពុទ្ធបានប្រាជ្ញចូលពុឆ្វេងក្តាមមានទាំងពុទ្ធសបៃហាត់ប្រាក់ដាក់តាំងញ៉ាំជាចាស់អង្គសុំញ៉ាំទៀតឡាអបអរដល់ថាយើងអង្គសុំជាពុទ្ធពុទ្ធនៃយើងចង់បានរៀបចង់ហើយហាចំណៃសិនពេញសាអស់ទាំងណាការផងរាយខ្ញុំតាក់តែងទៅរួចបីចែកទូរៀងរៀងតែថ្ងៃអាប់ទៀតត្រូវកូនចែកទៅលងព្រៃខាងតែត្រាស់យាយតាបាច់ក្តែងបាច់ងរយើងនិយាយទុញបែបាទទៅខ្សែខ្សែដាច់ទៀតលោកជីតាមលោកខ្សែខ្សែច្រាប់មាសប្រាក់ប្រាំពូជាណោះសូមអ្នកតំណាងបើយើងរកទីពុតពុតធៀបតែឯថ្ងៃនេះតាមសូមទទួលស្ដីទៅជួយយាយទៅតាមសុខការៀងរៀងទៅអងបាទម្ដងហើយណាគម្រប2ហើយប្រពន្ធនេះណាឆៃយ៉ាងអត់ឃើញហ៎បានព្រះរាជាទេឆៃយ៉ាងនេះឆៃយ៉ាងដែរបាទតាមដែលបានបានលើអ្នកណាមួយបាទទីនឹងតែពូកកាន់
ឲ្យមានសេចក្តីព្រួយលំបាកសូមឲ្យមានអាយុវែងសូមឲ្យមានរោគសូមឲ្យបានសម្រេចនៅស្មាត់គ្រប់យ៉ាងតោងអរសាខ្លួននៅសុខគ្រួនចុះសត្វទាំងឡាយចំពោះដែលដល់ហើយនៅសេចក្តីទុកទោសឲ្យជាសត្វបាត់នៃទុកទៅដែលដល់ហើយនៅវែងសូមឲ្យជាសត្វបាត់វែងទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅវងរតនន្តចិត្តេជានកម្មគុញ្ញរតនមានសំណោមុតអឹកនុរហឹងបពនសន្តិភាពវញ្ញាទីតាមដល់ដែលជានៃបរតនន្តរៃទូជានិជនទាំងឡាយអ្នកនៅក្នុងកម្មគុញ្ញរតដល់នៅតាមនោះលោះចម្រើននឹងសន្តិភាពបបីគ្រៀងខ្លាយទៅជាប្រតាដល់ដីឡាយអនុមោទទាំងនេះបាទ ខ្ញុំ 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 ខ្